សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមាន topic មួយដែលខ្ញុំទើបតែ research បានគឺតាក់ទងទៅនឹង technical word ទៅលើខ្សែដែលខ្សែ network របស់យើងប្រើប្រាស់រាល់ថ្ងៃហ្នឹងយើងឧស្សាហ៍ប្រើប្រាស់ហ្នឹងពពួកគេហៅខ្សែ copper ខ្សែ copper ហ្នឹងវាមាន4ផ្នែកហើយមាន8ខ្សែចំពោះពណ៌ color របស់វាហ្នឹងវាមានពណ៌white orange orange white green greenwhite blue blue white brown brown អញ្ចឹងចំពោះ technical word ទៅលើការដែលយើងធ្វើ net ខ្សែឬក៏ cabling លើខ្សែហ្នឹងពេលខ្លះវាមានបញ្ហាការឆ្លងខ្សែការដាច់និងវាមានការកឹបបែប stretch through ឬមួយការកឹបបែប cross អញ្ចឹង technical word ទាំងនេះពីច្រើនយើងក៏អត់សូវបានប្រើដែរយើងប្រើជាពាក្យខ្មែរយើងខ្សែដាច់ខ្សែឆ្លងខ្សែឆ្លងអីចឹងថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកនរគ្នាតាក់ទងទៅនឹងការប្រើប្រាស់ពាក្យបច្ចេកទេសទៅលើខ្សែបាទអញ្ចឹងយើងចាំមើលអ្នកនរគ្នាអញ្ចឹងនេះគឺជាគេហៅថា balance for pair test parameter explain បានន័យថាគឺជាការធ្វើ sample មួយយើងដឹងថាពាក្យបច្ចេកទេសនៅលើខ្សែហ្នឹងតើអ្វីដែលយើងគួរតែប្រើជាទូទៅឥឡូវនេះខ្ញុំឧទាហរណ៍ថាខ្សែលេខ1លេខ2លេខ3ឬក៏លេខ8ហ្នឹងមានពណ៌វាយ៉ាងម៉េច white orange orange white green blue white green green white blue white blue brown white brown ឧទាហរណ៍យ៉ាងចុះអញ្ចឹងឧទាហរណ៍ថាយើងកាប់ខ្សែពីមួយជាហៀងនេះមកមួយជាហៀងចំណុចនេះពី1ដល់318ហ្នឹងអាហ្នឹងគេហៅថាត្រេកស្រូបានតែ correct number បានតែខ្សែរបស់វាអត់មានឃើញដាច់អត់មានឃើញអីទេបាទអញ្ចឹងចំពោះលេខ1នេះប៉ុន្តែចំពោះលេខ2វិញនៅពេលដែលយើងកាប់ខ្សែទៅស្រាប់តែខ្សែហ្នឹងវាមានចន្លោះហ្នឹងវាមានដាច់អញ្ចឹងកាលណាដាច់ខ្សែហ្នឹងពាក្យបច្ចេកទេសដែលគេត្រូវប្រើគឺគេហៅថាខ្សែហ្នឹងខ្សែ open គឺនៅពេលដែលយើងមាន tester ខៅ fluke DSX 5000 IQ យើងនឹងដឹងថាវានឹងសូរីផតឲ្យយើងថាខ្សែហ្នឹងដាច់នៅចន្លោះ1ម៉ែត្រដូចជារូបភាពនេះអញ្ចឹងកាលណាយើងកាប់ដាច់គឺវាចេញមកអញ្ចឹងពាក្យបច្ចេកទេសដែលយើងគួរតែប្រើគឺពាក្យថា open cable គឺ open ហើយបាទខ្សែដាច់ហើយចំពោះចំណុចទី3នេះគឺតាក់ទងទៅនឹងគេហៅថាពាក្យថា short ពាក្យថា short បានន័យថាឧទាហរណ៍ថាយើងមានផែទី1នេះគឺផែ white orange នេះបានន័យថាខ្សែហ្នឹងកឹបទៅស្រាប់តែយើងកឹប connector ទៅខ្សែហ្នឹងរត់ចូលប្រឡោះជាមួយគ្នាអញ្ចឹងវាធ្វើឲ្យមានការឆ្លងណាហ្នឹងគេហៅថាshort បាទតមកទៀតគឺចំណុចមួយទៀតគឺខ្សែនេះគឺលេខ3លេខ6ទៅលេខ1លេខ2លេខ1លេខ2មកលេខ3ជាមួយកឹបការកឹបខ្វែងគ្នានេះលក្ខណៈជាផែនេះគេហៅថា cross connect បាទយើងមើលឃើញហ្នឹងគេហៅខ្សែcross cable ឬក៏អីចឹងទៅអញ្ចឹងចំណុចទី5គឺគេហៅថា reverse pair reverse pair ហ្នឹងបានន័យថាមិនដែរ reverse pair ហ្នឹងបានន័យថាគឺយើងយកតែមួយ pair ហ្នឹងមកនិយាយគឺ pair ទី1គឺលេខ1មកលេខ2លេខ2មកលេខ1អាហ្នឹងគេហៅថា reverse pair គឺវាខុសគ្នាត្រង់ cross connect pair គឺវាយក2 pair មកធ្វើការការនិយាយគឺផែទី1និងផែទី2ឆ្លងគ្នាទៅវិញទៅមកនេះគឺក្នុងមួយផែនៃខ្សែទី1ខ្សែទី2ឆ្លងគ្នាបាទហើយចំណុចចុងក្រោយនេះគឺគេហៅថា split pair បានន័យថាខ្សែហ្នឹងវារត់ទៅដល់លេខ4ពីលេខ4ទៅលេខ4មែនពីលេខ6ទៅលេខ6មែនក៏ប៉ុន្តែអ្វីដែលវារត់ហ្នឹងគឺវារត់លក្ខណៈវាឆ្លងមកទីតាំងខ្សែរបស់ពណ៌ blue នឹងគឺរត់ទៅនឹងឃើញណាគឺខ្សែនេះវារត់ទៅបានន័យថាវា split បានន័យថានៅពេលដែលយើងដាក់ខ្សែច្រើនម្ដងនោះយើងធ្វើការស្កតឬយើងយកអីកឹបវាញែកចូលនៅក្នុងផែរបស់គេហ្នឹងគេហៅថា split pair អញ្ចឹងអ្វីដែលខ្ញុំធ្វើការបង្ហាញដល់បងប្អូនគឺខ្ញុំធ្វើការតាមការ research ការស្រាវជ្រាវខំចែកជូនដល់បងប្អូនបាទបើសិនជាមានចម្ងល់អាចខមមិនសួរខ្ញុំបានបាទអញ្ចឹងសូមអរគុណដល់បងប្អូនដែលបានតាមដានវីដេអូខ្ញុំបាទសូមអរគុណ